ដល់ពេលវេលាដែលលោកអ្នកត្រូវតាមដានហើយនៅក្នុងការប្រកួតគុនខ្មែរក្នុងប្រភេទទម្ងន់58គីឡូក្រាមសូមស្វាគមន៍បង្គោលខៀវមកពីប្រទេសអ៊ីរ៉ង់ បង្គោលខៀវមកពីប្រទេសអ៊ីរ៉ង់បានឡើងមកដល់សង្វៀនរួចរាល់ជាបន្តក៏សូមស្វាគមន៍វត្តមានកីឡាករខ្មែរដែលមានរហស្សនាមថា មុខភ័យសំដីលយឡើងមកកាន់សង្វៀន តទៅនេះសូមប្រកូលទូនាទីដល់លោកដើម្បីធ្វើការប្រកាសបន្ត Ladies and gentlemen, for our fourth bout of Kun Khmer action tonight, live from Old Stadium, Phnom Penh, Cambodia, the Kingdom of Wonder. With an agreed weight of 58 kilograms, this bout will consist of 3 3-minute rounds of Kun Khmer action under Kun Khmer ruling. Introducing first and fighting out of the blue corner with a professional record of 16 wins, 6 losses, 1 by no contest, and 8 by the way of knockout. Ladies and gentlemen, please put your hands together for Page Man! And his opponent, fighting out of the red corner and representing his home country, the Kingdom of Cambodia, with a professional record of 30 wins, 7 losses, 3 by the way of no contest, and 9 by the way of knockout. Ladies and gentlemen, សូមស្វាគមន៍មកកាន់សង្វៀនរងឆេតត្រា បាទប្រិយមិត្តជាទីមេត្រីយើងឈានចូលដល់ការប្រកួតគូទី4ដោយឡែកបេក្ខភាពកីឡាករបង្គោលក្រហមក៏ជាម្ចាស់ពានរបស់ Ganzberg បាទនៅក្នុងការប្រកួត Tour Four Man Tournament បាទសម្រាប់រឿងចត្រានេះគឺជាជើងឯកមួយរូបផងដែរ។ បាទប្រិយមិត្តជាទីមេត្រី ការប្រកួតមួយគូទៀតហើយ ដែលនេះជាការប្រកួតគុនខ្មែរនៅក្នុងវិញ្ញាសាកង់ចេញមរៀមកង់ចេញមរៀមនៅក្នុងរាត្រីនេះសម្រាប់កីឡាករគុនខ្មែរផ្នែកបុរសគឺយើងប្រកួត4នាក់បាទដោយបេក្ខភាពមុននេះបន្តិចគឺសំណាងនោះបាទយកឈ្នះដៃគូនៅទឹក2ឥឡូវយើងឈានចូលដល់រឿងចត្រាបាទដែលជាកូនសិស្សរបស់រឿងសោភ័ណ្ឌបាទហើយរឿងសោភ័ណ្ឌក៏មកឲ្យទឹកផ្ទាល់ផងដែរបាទសម្រាប់ថ្ងៃនេះ ត្រៀមត្រៀមត្រៀមប្រុងប្រៀបប្រកួត គូទី4ទឹកទី1 round 1 បាទទឹកទី1ចាប់ផ្ដើមមិនបងអងយូរទេ បាទនៅក្នុងកម្មវិធីបាទ Ganzberg Combat Grand Prix ឥឡូវនេះដួលចត្រាមួយបាទហើយបាទ Pigman កីឡាករមកពីអ៊ីរ៉ង់កាលពីម្សិលមិញនេះបាទនៅក្នុងការថ្លឹងទម្ងន់បាទពូណាងបាទគាត់ថាគាត់ចង់ឲ្យកូនរបស់គាត់សំណាងដូដែលឈ្នះមិញនេះបាទប៉ះជាមួយរឿងចត្រាម្ដងមើលបាទបានអត់បាទឥឡូវនេះយើងឃើញថាតម្រង់របស់សំណាងដូមិញនេះល្អប៉ុន្តែយ៉ាងណាមិនទាន់មានការឆ្លើយតបពីខាងចត្រាទេអារឿងឆ្លើយតបឆ្លើយតបទុកម្ដុំសិនឥឡូវមកមើលចត្រាឯដែរអូយមកអើយបាទរហស្សនាមនេះគឺរឿងសុភ័ណ្ឌជាគ្រូគាត់ដាក់ឲ្យដាក់ថាមុខភ័យសំដីលយបាទឥឡូវនេះពីរជើងពីចត្រាចត្រាដាក់ចូលទាត់មកជើងស្ដាំពីចត្រាកាយសម្បទាល្អណាស់ឆ្វេងស្ដាំឆ្វេងស្ដាំអូយបាទ5ដៃមិនត្រូវបានពីរមកគាត់ដែរបេះអាឆ្វេងមួយពី Pitman ឆ្វេងស្ដាំឆ្វេងស្ដាំទាត់មកជើងពី Pitman អាយចូលជង្គង់ស្ដាំចូលជង្គង់ស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំអូយកង់ចេញមករៀបតែទប់អញ្ចឹងអត់ស្រួលទេទាត់មកជើងស្ដាំពីចត្រាមួយមួយធាក់មកជើងឆ្វេងហៅច្រត់អីស្អីទាត់សងមកវិញពីចត្រាចត្រាដើរនេះគឺដើរបំណងអូយ បង្គោលស សព្រះរៀបមួយកែងនេះ 2 មួយកែងនេះ 3 ចាប់ផ្ដើមមកវិញ 4 5 6 6 7 7 8 8អត់អីផេតមែនបាទចូលមួយកែងរឿងចត្រាឥឡូវបន្តដល់ចូលបត់កែងឆ្វេងប៉ោះពីរឿងចត្រាសងឲ្យឆ្វេងមកវិញបត់កែងឆ្វេងពីចត្រាធាក់មកជើងស្ដាំអាយចូលមកដៃស្ដាំមកវិញទាញមកដៃមិននេះចង់ងែមងាមរបស់ផេតមែនតដល់ចូលពីចត្រាទាត់មកជើងឆ្វេងពីចត្រាទាត់ស្ដាំសងមកវិញពីផេតមែនណែហានិភ័យណាហានិភ័យណាកងចេញមករៀបនេះឥឡូវបន្តដល់ចូលពីចត្រាបាទធ្វើច្បាស់ថាវាយដៃគូរាប់មិនសាប៉ុន្តែផេតមែននេះបាទគាត់តាំងស្មារតីបានទៅវិញចូលមកដៃឆ្វេងពីផេតមែនអត់ត្រង់នេះអត់អីទេផេតមែនលើកដៃថាអត់អីទេខ្ញុំមិនអីទេតដល់ចូលពីបាទជើងឯក Foreman Ganzberg បាទរឿងចត្រាបាត់កែងអត់ដល់ទេចូលមកដៃស្ដាំមកវិញគេហៅច្រកពងពីលើពីផេតមែនបែរឆ្វេងរវងប្រច័នអូបែរឆ្វេងឆ្វេងពីរដៃបីដៃពីផេតមែនអាយ៉ាអាយ៉ាមានរឿងត្រូវនិយាយគ្នាឬយ៉ាងណាមានរឿងត្រូវនិយាយគ្នាឬយ៉ាងណាអូធាក់មកជើងឆ្វេងពីចត្រាអត់ដល់ទេអត់ដល់ទេកែងក៏អត់ដល់ដែរផេតមែនចាប់ផ្ដើមចាប់ចង្វាក់ចាប់ចង្វាក់របស់ចត្រាឥឡូវចត្រាអូលូកម្ដាយស្ដាំអូ 1 អញ្ញាកដាខ្វែងដៃបាត់ទៅហើយបាទផេតមែនគាត់ស៊ូដែរបាទគាត់ស៊ូដែរប៉ុន្តែកដាប់ដៃរបស់បាទកូនសិស្សមេធីមនេះពិតជាមានឥទ្ធិពលបាទប្រិយមិត្តជាទីមេត្រី ការប្រកួតបែបគុនខ្មែរកង់ចេញមករៀមពីរគូឃើញថាខាងកីឡាករខ្មែរយើងធ្វើបានល្អមែនទែនបាទចូលរួមសោកស្ដាយដល់ Pitman ផងបាទគាត់ប្រឹងក្រោកមកបាទបដូរផ្ដាច់ជាមួយចត្រាដែរប៉ុន្តែបាទដៃរបស់ចត្រាគឺធ្ងន់បាទមួយដៃមិញនេះ Ladies and gentlemen, before we announce our winner, I'd like to invite to the ring the president of Combat Taekwondo, Mr. Sylvian Foster, to the ring. បាទទស្សនិកជនជាទីមេត្រីតាមរយៈការផ្ដួលគូប្រកួតឲ្យសន្លប់នៅក្នុងទឹកទី1ជ័យជំនះបានទៅលើកីឡាករគុនខ្មែរបង្គោលក្រហមរឿងចត្រា Ladies and gentlemen, your winner by a round one knockout. Rong Chet Tra. បាទថ្ងៃនេះឃើញថាលឿននៅក្នុងការប្រកួត។